សូមជូនសេចក្តីទស្សនកិច្ចនឹងព្រះមហាសាព័រមាននគរត្រាហ្គនជាទីមេត្រីថ្ងៃនេះថ្ងៃច័ន្ទ7ខែកដឹកឆ្នាំថោះបញ្ញស័ក2567ត្រូវនឹងថ្ងៃទី4ខែធ្នូឆ្នាំ2023ខ្ញុំបាទពិសេសសូមជូនមេត្តាការព័រមានដោយតទៅ ព័ត៌មានជាតិរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចនៅឆ្នាំ2023នេះជួនមានពិការភាពចូលបម្រើការងារតាមស្ថាប័នរដ្ឋនិងវិស័យឯកជនទូទាំងប្រទេសសរុបចំនួន7000នាក់សํานិទ្ធិធម្ម័យហ៊ុនម៉ាណែតរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបន្តចាត់ទុកវិស័យទេសចរជាវិស័យអត្តភាពនិងជាមាសបៃតងបញ្ជូនជនសង្ស័យប្រុសស្រីចំនួន3នាក់ក្នុងចំណោម5នាក់ទៅតុលាការ weapon ករណីរក្សាទុកឬជួយដូរដូចខុសច្បាប់នៅសារធារណជនព័រមានអន្តរជាតិការវាយប្រហារលើរយន្តក្រុងនៅប៉ាគីស្ថានសំឡាប់មនុស្ស9នាក់និង25នាក់រោរបួសមន្ត្រីអ៊ីស្រាអែលកំពុងទៅហ៊ានថ្មើរជើងកំពុងធ្វើប្រណបត្តិការនៅទូតទាំងតំបន់ហ្គាហ្សាជ្រីជួរព្រីមខេមូឌីនាមចូលពីបរទេសមានគុណភាពខ្ពូប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័តតាមបែបសម័យនឹងបុរាណបង្កើនភាពល្អប្រណិតថ្លៃធូរដល់គេហាត់ឋាន1នួយនួយតាមការចងបា ព្រីជ័រ PU របស់ក្រុមហ៊ុន Prime Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនិងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់កែហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័ត៌មានជាតិ រ <g��> ដ្ឋមន្ត្រីក្រសួងសង្គមគិច្ចនៅឆ្នាំ2023នេះមានជនពិការភាពចូលបម្រើការងារតាមស្ថាប័នរដ្ឋនិងវិស័យឯកជនទូទាំងប្រទេសសរុបចំនួន7000នាក់រដ្ឋមន្ត្រីក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនិតិសម្បទានឹងជាប្រធានក្រុមប្រឹក្សាសកម្មភាពជនពិការលោកជាសុមេធីបានលើកឡើងថានៅឆ្នាំ2023នេះ ជនមានពិការភាពចូលបម្រើការងារតាមស្ថាប័នរដ្ឋនឹងវិស័យឯកជនទូទាំងប្រទេសសរុបជាង7000នាក់លោកជាសុមេធីថ្លែងឲ្យដឹងដូចនេះក្នុងឱកាសទិវាជនមានពិការភាពកម្ពុជាលើកទី25និងអន្តរជាតិលើកទី41នាថ្ងៃទី4ខែធ្នូឆ្នាំ2023ក្នុងសាលមហោស្រពកោះពេជ្ររដ្ឋមន្ត្រីក្រសួងសង្គមជាតិបានឲ្យដឹងថាជនមានពិការភាពចូលបម្រើការងារ ក្នុងក្រសួងស្ថាប័នរដ្ឋចំនួន39មានជនមានពិការភាពចូលបម្រើការងារចំនួន3776នាក់ក្នុងនោះស្រ្តីចំនួន869នាក់ជនមានពិការភាព កម្រិតធនចំនួន2351អ្នកស្មើនឹង2.05%ក្នុងឆ្នាំ2023លោកជាសុមេធីបានឲ្យដឹងទីថាដោយលែកវិស័យឯកជនរួមមានធនធានគិរដ្ឋានមីក្រូហេរ៉ង់វត្ថុសន្តាគារនិងរោងចក្រសរុបចំនួន241ជនមានពិការភាពបានចុះបំរើការងារចំនួន3759អ្នកសិត្រីចំនួន3631អ្នកក្នុងឱកាសប្រារព្ធពិវៈជនមានពិការភាពកម្ពុជាលើកទី25និងអន្តរជាតិលើកទី41នេះលោកជាសុមេធីបានគូសបញ្ជាក់ថា ឆ្នាំ2023នេះបានប្រារព្ធឡើងក្រោមប្រធានបទដំណាក់ស្រ័យប្រកបដោយនវានុវត្តន៍ដើម្បីសង្គមមួយមានភាសកវត្ថុនិងសមត្ថក្នុងកុលបំណងបង្កើនការយល់ដឹងអំពីពិការភាពដើម្បីលើកស្ទួយការអនុវត្តកតបកិច្ចនានាជាតែសម្រាប់នៅការអនុវត្តអភិក្រមធ្វើឲ្យសិទ្ធិខ្លះជាការពុតដើម្បីផ្លាស់ប្ដូរផ្នត់គំនិតការប្រាស្រ័យពាក្យសម្ដីប្រមាថមាក់ងាយសាច់ចំអកលោកលាយដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិនិងសេចក្ដីថ្លៃថ្នូរ ហើយអាចបတ်បងឱកាសចូលរួមយ៉ាងពេញលិញរបស់ជនមានពិការភាពគួរឲ្យដឹងដែរថារាជរដ្ឋាភិបាលកម្ពុជាបានកំណត់យកវិស័យពិការភាពជាកាងារអាទិភាពដោយបានផ្ដល់សេចក្ដីបានឬអនុសញ្ញាស្ដីពិសេសជនពិការនិងលិខិតតពកកអន្តរជាតិផ្សេងផ្សេងបានកសាងនិងដាក់ឲ្យអនុវត្តច្បាប់គោលនយោបាយនិងលិខិតបទដ្ឋានកតិយុត្តជាតិពង្រឹងការផ្ដល់សេវាផ្សេងផ្សេងដោយដែលមានចែងក្នុងកម្មវិធីនយោបាយផែនការយុទ្ធសាស្ត្របញ្ចកោនំដកាលទី1ក្របខ័ណ្ឌគោលនយោបាយជាតិគុំពីសង្គម2016 2025នឹងការធ្វើបរិយាប័នជួយជនមានពិការភាពទៅក្នុងគ្រប់វិស័យសម្ដេចថាបដិហ៊ុនម៉ាណែតបានបញ្ជាក់ថាមរតកនៃសង្គ្រាមក៏បានបានសល់ទុកនៅក្របមីននិងកាក់សំណល់ជាតិផ្ទុះជីច្រានរីប៉ាយពិសេសក្របបៃចង្កោម មានផ្ទុកសារជាតិគីមីដែលបានរកឃើញជាច្រើននៅកម្ពុជាក្រៅពីនោះប្រជាជនកម្ពុជាក៏ប្រឈមនឹងភាពងាយរងគ្រោះមួយចំនួនទៀតដែលនាំឲ្យមានពិការភាពដូចជាគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ការងារពិការភាពពីកំណើតចាស់ជរាជំងឺរ៉ាំរ៉ៃនិងមូលហេតុផ្សេងផ្សេងទៀតសម្តេចធិបតីហ៊ុនម៉ាណែតបានឧស្សាហ៍ឲ្យត្រូវបង្កើនការធ្វើវិនិយោគទុនលើជំនឿមានពិការភាពនិងបន្តកសាងធនធានមនុស្សជំនឿមានពិការភាពបន្ថែមទៀតរួមទាំងការគិតគូរគណៈវិទ្យាសិក្សាប្រកបដោយនវានុវត្តនិងរស់រវើកដើម្បីធានាថា នៅកម្ពុជាដោយសមត្ថធមានឱកាសប្រកួតប្រជែងទាំងនៅក្នុងប្រទេសតំបន់និងសកលលោកសម្តេចធិបតីហ៊ុនម៉ាណែតផ្ដល់អនុសាសន៍ដល់គ្រប់ស្ថាប័នព្រមទាំងអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់អង្គការដៃគូពាក់ព័ន្ធនិងវិស័យឯកជនជួយសហការកម្ចរដល់ក្រមព្រឹក្សាសកម្មភាពជនពិការក្រសួងសង្គមសុខាភិបាលអតីតយុទ្ធជននិងយុវនីតិសម្បទានិងមូលនិធិជនពិការ ក <mí> ្នុងការបន្តពង្រឹងការអនុវត្តផែនការយុទ្ធសាស្ត្រជាតិស្តីពីការកសាងសមត្ថភាពនិងការអភិវឌ្ឍធនធានមនុស្សស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដោយផ្ដោតអតិភាពលើការបំណុលម្ដៅជំនាញរក្សាបាននៅទីបកសល់ភាពឆ្នៃប្រឌិតរបស់ជនមានពិការភាពដែលជាធនធានមួយដ៏សំខាន់មិនអាចខ្វះបានស្របតាមទីស្លោកមិនຕົកឲ្យនរណាម្នាក់នៅដាច់ដោយឡែករីកាដូចខ្ញុំបាទមេងហុងទឹកចិត្ត coffee and tea មានលក់អាហារអាហារសម្រន់ និងភេសជ្ជៈជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងอาหารដោយឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទឹកជិត Coffee and Tea យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ សូមទំនាក់ដំណងលេខទូរស័ព្ទ093 597 168បរមាចារសํานักធម្មដៃហ៊ុនម៉ាណែតរាជរដ្ឋាភិបាលនីតិការទី7នៃរដ្ឋសភាបន្តចាត់ទុកវិស័យទេសចរជាវិស័យអត្តភាព នឹងជាមេបៃតងនាល្ងាចថ្ងៃទី3ខែធ្នូឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជាបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបတ်បនសមត់លើកទី10ចុំទី3ក្រមប្រធានបတ်ទាំងអស់គ្នាដើម្បីទេសចរនៅខេត្តកែបមានប្រសាសន៍ក្នុងពិធីដ៏អធិកអធមនោះ ស so no popular... ំណេចនយោបាយរដ្ឋមន្ត្រីបានលើកអំពីលក្ខណៈពិសេស៣យ៉ាងក្នុងចំណោមលក្ខណៈពិសេសជាច្រើនរបស់វិស័យទេសចរមានដូចជា1វិស័យទេសចរនាំឲ្យមានការអភិវឌ្ឍនៅក្នុងកន្លែង2ការរីកចម្រើនខាងវិស័យទេសចរបណ្ដាលឲ្យវិស័យដទៃដទៃទៀតមានការរីកចម្រើនផងដែរ3វិស័យទេសចរជួយលើកកម្ពស់កិត្តិនាមរបស់ប្រទេសជាតិក៏ដូចជារមណីយដ្ឋានកូដៅនានាតាមរយៈការបង្កើនភាពជឿជាក់ នឹងតេទៀញដល់បណ្ដាភឿជីវិតនិងអន្តរជាតិមកពីគ្រប់ទិសទីក្នុងនេះនេះរាជរដ្ឋាភិបាលនីតិការទី7នៃរដ្ឋសភាបន្តចាត់ទុកវិស័យទេសចរជាវិស័យអត្ថភាពនិងជាមេបៃតងដែលរួមចំណាយដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចតាមរយៈការធ្វើពិពិធកម្មក្នុងកម្មវិធីទេសចរដោយបង្ការនៅប្រភេទសេវាកម្មទេសចរនិងប្រតិការទេសចរ សម្បោគបែបនេះនានាដើម្បីតេទៀងនិងតទួបាននូវភ្នៀវទេសចរជាតិនិងអន្តរជាតិឲ្យកាន់តែមានចំនួនចរាចរឡើងថែមទៀត គាបាននៅការបង្កើនឱកាសការងារបង្កើនប្រាក់ចំណូលជូនប្រជាពលរដ្ឋជំរុញការនាំចេញនៅនឹងកន្លែងត្រូលត្រងគํานានសេដ្ឋកិច្ចនិងបង្កើនចំណូលជាតិចូលរួមដល់ការអភិរិយវប្បធម៌និងការការពីបរិស្ថានថនធានធម្មជាតិរបស់យើងប្រកបដោយប្រសិទ្ធភាពក្នុងការតទូខត្រៅខ្ពស់រួមចំណែកដល់ការសម្អាតបានកោដៅនៃយុទ្ធសាសបញ្ចកោនដំណាក់ការទី1 នឹងឈានទៅសម្រេចបានចាក់គូវិស័យកម្ពុជាឆ្នាំ2050សម្ដេចធិបតីក៏បានបន្តទៀតថារាជរដ្ឋាភិបាលបានកំណត់ប្ររពពិធីប៉ុនសមុទ្រដែលមិនត្រឹមតែរួមចំណាយដល់ការផ្សព្វផ្សាយអំពីសក្តានុពលទេសចរនៃខេត្តតំបន់ឆ្នេរសមុទ្ររបស់កម្ពុជាប៉ុណ្ណោះទេប៉ុន្តែថែមទាំងចូលរួមដល់ការគ្រប់គ្រងគោលនយោបាយរបស់រាជរដ្ឋាភិបាល ដែលផ្ដោតការយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍវិស័យទេសចរប្រកបដោយចេរភាពនិងបរិយាប័ន្នការអភិវឌ្ឍតំបន់ទេសចរកម្ពុជានីតិសោតមិនមែនធ្វើឡើងសម្រាប់តែបច្ចុប្បន្ននោះទេប៉ុន្តែយើងត្រូវគិតគូរឲ្យបានវែងឆ្ងាយទៅដល់អនាគតដោយត្រូវមានផែនការច្បាស់លាស់ក្នុងការគ្រប់គ្រងឲ្យបានមុតចំជាមួយគ្នានោះសំណាយក៏បានផ្ដល់នៅអនុសាសន៍មួយចំនួនសម្រាប់ក្រសួងស្ថាប័ននិងភាគីពាក់ព័ន្ធអនុវត្តដូចជា1បន្តថែរក្សាបរិយាកាសសុខសន្តិភាព ៀបពេញផ្ទៃប្រទេសឲ្យបានឋិតធេយូអងវែង2សមអាញាធោនិងបងប្អូនប្រជាពលរដ្ឋក្នុងខេត្តតំបានឆ្នេរសមុទ្រទាំង4រួមគ្នារក្សាឲ្យបាននៅកេតនียมជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើโลกឲ្យស័ក្តិសមជាតារារះនីតិនីរដី3បន្តផ្តល់អតិភិបដល់ការអភិវឌ្ឍតំបានឆ្នេរជាពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធចាំបាច់សម្រាប់បំរើឲ្យវិស័យទិសចរ 4បន្តជំរញការផលិតផលិតផលទេសចរឲ្យបានសមរម្យបែបដើម្បីប្រគល់គងដល់ទេសចរសម្រាប់ជំរញការនាំចេញនៅក្នុងកន្លែង5 បន្តយោជិតទុកដាក់ខ្ពស់ក្នុងការថែរក្សាសុខសុខនិងសុវត្ថិភាពសម្រាប់ភ្នៀវទេស្ចរនៅក្របកោដៅទេស្ចរនិងមន្ត្រីធ្វើឲ្យតម្បន់កោដៅទេស្ចរខ្លាយជាតម្បន់ច្រកកោននៃការប្រាស្រ័យគ្រងញៀននិងអង្គើអ ுக ្រតកម្មផ្សេងផ្សេងឡើយជាចុងក្រោយសំដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីបានធ្វើការកោតសរសើរនឹងវាតម្លាយខ្ពស់ ជាពួក្រសួងទេសចរគណៈកម្មការអន្តរក្រសួងរដ្ឋបាលខេត្តកែបកងកម្លាំងប្រដាប់អាវុធសហភាពសហព័ន្ធយុវជនកម្ពុជាវិស័យឯកជននិងក្រុមភៀគីពពព័ន្ធដែលបានចូលរួមសហការគ្នាយ៉ាងល្អប្រសើរនឹងបានធ្វើឲ្យការរៀបចំពិធីបុណ្យសម្បត្តិលើកទី10ដ៏មានសារៈសំខាន់នេះប្រព្រឹត្តទៅដោយភាពអធិកអធមនិងរលូនតាមការគ្រោងទុករាយការណ៍ដល់អ្នកខ្ញុំបាទពិសេស ផលិតផលថ្មីชุด Jensen ជីញជัวរួមជាមួយชุดสกินแคร์របស់ក្រុមហ៊ុន Lavie Cosmetic Co LTD បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ជាបានមុខចំមជួយឲ្យផ្ទៃមុខ២ស្រអាប់ឡើងពណ៌ស៊ីចម្ពូរប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតគំ្លិចជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 149បរមីនជាតិ ប <oticality> ាញ <resolubles> ់ជួនចន់សង្ស័យប្រុសស្រីចំនួន3នាក់ក្នុងចំណោម5នាក់ទៅតុលាការពាក់ព័ន្ធករណីរក្សាទុកឬជួញដូរដែលខុសច្បាប់នៅសារាធារេធញៀនសមាជិកជំនាញនៃការិយាល័យប្រឆាំងគृងញៀនកងរវដ្ដហាត់ខេត្តស្វាយរៀងបាញ់ជួនចន់សង្ស័យប្រុសស្រីចំនួន3នាក់ក្នុងចំណោម5នាក់ទៅតុលាការពាក់ព័ន្ធករណីរក្សាទុកឬជួញដូរដែលខុសច្បាប់នៅសារាធារេធញៀន នៅថ្ងៃទី3ខែធ្នូឆ្នាំ2023យោងតាមសមត្ថកិច្ចជំនាញនៃការិយាល័យប្រឆាំងគ្រឿងញៀនកងរាជអាវុធហត្ថខេត្តស្វាយរៀងបានឲ្យដឹងថាជនសង្ស័យទី1មានឈ្មោះលោកវៀនងឹងភេទស្រីអាយុ18ឆ្នាំជនជាតិវៀតណាមមករបរមេកាខារ៉ាអូខេ777ស្នាក់នៅបណ្ដងអសនខារ៉ាអូខេ777ស្ថិតនៅភូមិបវັດកណ្ដាលសង្កាត់បវັດក្រុងបវັດខេត្តស្វាយរៀងទី2ឈ្មោះដូវណ្ណាមភេទប្រុសអាយុ23ឆ្នាំជនជាតិវៀតណាមមករបរបុគ្គលិកខារ៉ាអូខេ777ស្នាក់នៅប ស្ថិតនៅភូមិប ავ ាត់គੰដាលសង្កាត់ប ავ ាត់ក្រុងប ავ ាត់ខេត្តស្វាយរៀងនិងទី3ឈ្មោះហ្វុងហ្វាងហ្វីភេទប្រុសអាយុ27ឆ្នាំជនជាតិវៀតណាមមករបរបុគ្គលិកខារ៉ាអូខេ777ស្នាក់នៅមណ្ឌលអសន្នភូមិប ავ ាត់គੰដាលសង្កាត់ប ავ ាត់ក្រុងស្វាយរៀងខេត្តស្វាយរៀងចំណែកជនសង្ស័យដែលរត់កိတ်ខ្លួនមានឈ្មោះជូដឹកងាភេទប្រុសអាយុ35ឆ្នាំជនជាតិវៀតណាមរស់នៅប្រទេសវៀតណាមកាន់លិខិតឆ្លងដែនលេខ P00813551 និងឈ្មោះ កូនស្រីពេជ្រភេទស្រីអាយុ20ឆ្នាំជនជាតិខ្មែរកាន់អត្តសញ្ញាណប័ណ្ណលេខ1712045764មានទីលំនៅកំណត់ឃុំរតនៈស្រុកបាត់ដំបងខេត្តបាត់ដំបងមានទីលំនៅបច្ចុប្បន្នភូមិរំជែក2សង្កាត់រតនៈ ក្រុងបាត់ដំបងខេត្តបាត់ដំបងប្រភពបានតរថានៅវេលាមោងប្រមាណ7:15នាទីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2023ដោយមានការច eng អុលបង្រ្ហាញពីលោកនុតនុនមេបញ្ជាការស្ដេចទីកងរ я វរដ្ឋ័ណ្ឌខេត្តស្វាយរៀងកម្លាំងកងរ я វរដ្ឋ័ណ្ឌខេត្តសហការជាមួយកម្លាំងមូលដ្ឋានកងរ я វរដ្ឋ័ណ្ឌក្រុងបាវិតដឹកនាំដោយលោកស្រីវឌ្ឍាមេបញ្ជាការរងកងរ я វរដ្ឋ័ណ្ឌខេត្តស្វាយរៀងទទួលការងារស្រាវជ្រាវនិងបងក្រាបអលល្មើ ដោយមានការដឹកនាំសម្របសម្រួលនីតិវិធីពីលោកឡៃចុងហេងប្រធានអញ្ញារងនៃអាយកាអមស្លានដំណុងខេត្តបានធ្វើប្រតិបត្តិការបង្ក្រាបករណីរក្សាទុកឬជួញដូរនិងប្រាប្រាស់ដោយខុសច្បាប់នៅសារធាតុញៀននៅចំណុចក្រៅអូខេថានៅភូមិបវັດកណ្ដាលសង្កាត់បវັດក្រុងបវັດខេត្តស្វាយរៀងឃាត់ខ្លួនចំនួន3នាក់និងរត់គេចខ្លួនចំនួន2នាក់និងដកហូតវត្ថុតាងរួមមានក្រាមពោសថ្លាចំនួន5កញ្ចប់មានទម្ងន់11.80ក្រាមកឹតទាំងសម្បកវិកខ្ចោមបំពុងដាច់បិទចិត្តពកខៀវចំនួន20 លក់ចំនួន1ប្រាក់ដុល្លារចំនួន4900ដុល្លារប្រាក់ដងចំនួន130លៀនដងថងសម្រាប់ដឹកជញ្ជូនគ្រឿងញៀន1ចំនួនកំបတ်ដងវែងចំនួន1ដាវសាម៉ារៃចំនួន1ដាវនិងម៉ូតូម៉ាក OGV 120ចំនួន1គ្រឿង រីកាដោយខ្ញុំបាទមេងហុងដំណឹងពិសេសដល់អតិថិជនដែលតែងតែគាំទ្រលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុន tham ឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត់តាមរយៈគេហទំព័រ www.vorakmuntham.com ព័ត៌មានអន្តរជាតិការវិប្រហាលើរយន្តក្រុងនៅប៉ាគីស្ថានសម្រាប់មនុស្ស9នាក់និង25នាក់រោរបុះកាលពីថ្ងៃទី3ខែធ្នូមន្ត្រីប៉ាគីស្ថាន បានបានប្រកាសថាមនុស្សយ៉ាងតិច9នាក់បានស្លាប់នៅពេលដែលកម្មានកំព្លើងមិនស្គាល់អត្តសញ្ញាណមួយក្រុមបានធ្វើការវាយប្រហារលើរយន្តក្រុងដែលកំពុងធ្វើដំណើរនៅភ ieck ខាងជើងនៃប្រទេសតែបានដាល់ឲ្យរយន្តបុកជាមួយរយន្តដឹកតំនិញហើយត្រូវបានឆេះ រយន្តក្រុងនេះត្រូវបានវាយប្រហារនៅល្ងាចថ្ងៃទី2ខែធ្នូនៅលើផ្លូវមួយនៅเขตឈីឡាក្នុងសង្កាត់ Gitgit Baltistan តាមបណ្ដោយផ្លូវ হাইway Karakoram តភ្ជាប់រដ្ឋធានីអ៊ីស្លាមាបាដនិងភ្នំភាគខាងជើងក្រុមខ្មាំងកំព្លើងមានគ្នាប្រហែល5នាក់បានវាយប្រហាររយន្តទាំងសងខាងក្រោយពេលបាញ់រូចរយន្តបានបាត់បង់ការគ្រប់គ្រងហើយបានទៅបុកជាមួយរយន្ត container បណ្ដាលឲ្យរយន្តទាំងពីរបានផ្ទុះឆេះ ក្នុងចំណោមអ្នកស្លាប់មានអ្នកបាកបូ2អ្នកនិងតិហ៊ាន2អ្នកដែលឈប់សម្រាកយោងតាមម न्त्री មូលដ្ឋានបានដឹងថាមនុស្ស8អ្នកត្រូវបានបញ្ជាក់ថាបានស្លាប់នៅក្នុងកន្លែងខណៈដែលម្នាក់ទៀតបានស្លាប់នៅមន្ទីរពេទ្យឧបតវៈហានីក៏បានធ្វើឲ្យមនុស្ស25អ្នករោរបោះផងដែរមិនទាន់មានក្រុមណាមួយចេញមុខអះអាងទទួលខុសត្រូវចំពោះការវាយប្រហារនេះនៅឡើយទេប៉ុន្តែតំបន់នេះបានខ្លះជាចំណិតកដៅនៃចំនួនហឹង្សារវាងក្រុមនិកាយស៊ុននីនិងក្រុមមូស្លីមនិកាយស៊ីអ៊ីតជីយូ ហើយរាយការណ៍ដល់ខ្ញុំបាទពិសេសព្រះវត្តគោកមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកផ្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសម្បៃបរិយាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃព្រឹត្តិនៅក្នុងវាលស្ដែង បដិស្ថានរការីគ្រប់អតិទជនចម្រោះចិត្តសាមានអាសយដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ01755377ពលរដ្ឋអន្តរជាតិមន្ត្រីអ៊ីស្រាអែលកំពុងតិហ៊ានថ្មាជើងកំពុងធ្វើប្រតិបត្តិការនៅទូតាំងដំរនកាសាសារព័ត៌មានរយទ័រនៅថ្ងៃច័ន្ទទី4ខែធ្នូឆ្នាំ2023បានផ្សាយថាយោធាអ៊ីស្រាអែលបានឲ្យដឹងថាកងតោបថ្មាជើងរបស់ខ្លួនកំពុងធ្វើប្រតិបត្តិការនៅទូតាំងដំរនកាសា គੁੱបសំជាមួយការទម្លាក់គ្រាប់បែកលើផ្នែកជាច្រើននៅក្នុងតំបន់នេះកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅដោយសម្ lambda នឹងធ្វើឲ្យជនជាតិប៉ាឡេស្ទីនរាប់សិបនាក់រងរបួសគណៈដែជនស៊ីវិលស្វ័យរកទីជំរុំជ្រុកកោនតាមផ្នែកខ្លះនៃភ ieck ខាងត្បូងក្រុមហាម៉ាស់ក៏បានអះអាងដែរថាក្រុមអ្នកប្រយុទ្ធរបស់ខ្លួនបាននឹងកំពុងប្រយុទ្ធជាមួយกองតាប់អ៊ីស្រាអែលនៅចំងាយ2គីឡូម៉ែត្រ2ទីក្រុងខាន់យូនីសស្ថិតនៅភ ieck ខាងត្បូងតំបន់កាសាជាទីដែលជនស៊ីវិលជាច្រើនកំពុងជ្រុកកោនក្រៅពីពួកគេភ ieck ខ្លួនចេញពីការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលលើភ ieck ខាងជើងយោធាអ៊ីស្រាអែលផ្ឡោបានមកគបឲ្យជនជាតិប៉ាឡេស្ទីនចំលះខ្លួនចេញពីតំបន់មួយចំនួនស្ថិតនៅក្បែរទីក្រុងខាន់យូនេះប៉ុន្តែมันបានប្រកាសពីការធ្វើប្រតិបត្តិការវិលលុកថ្មីណាមួយលើតំបន់ភូមិខាងត្បូងនោះទេទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យកងតពអ៊ីស្រាអែលលោកដានីយ៉ែលហាហ្ការីបានប្រាប់ក្រមអ្នកសាព័រមីនក្នុងទីក្រុងតែលអាវីវថាកងកម្លាំង IDF កំពុងបន្តពង្រីកប្រតិបត្តិការជើងគោករបស់ខ្លួនប្រឆាំងនឹងក្រុមហាម៉ាស់នៅទូទាំងតំបន់កាសាដែលនេះជាសញ្ញាមួយបង្ហាញថា របស់អ៊ីស្រាអែលត្រូវបានចាប់ដាំហើយបើតាមกระทรวงសុខាភិបាលតំបន់កាសាគ្រប់គ្រងដោយក្រុមហាម៉ាស់ជនជាតិប៉ាឡេស្ទីនជាង15,523នាក់ក្នុងនោះភាគច្រើនជាជនស៊ីវិលត្រូវបានសម្លាប់នៅក្នុងការតម្កល់ក្របបៃរបស់អ៊ីស្រាអែលជាការសងសឹកទៅនឹងការវាប្រហាររបស់ក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលាដែលបានសម្លាប់ជនជាតិអ៊ីស្រាអែល1,200នាក់ក្នុងនោះភាគច្រើនជាជនស៊ីវិល រិកាដោយខ្ញុំបាទមេងហុង។តាមដើម្បីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជាការស្រេច។